ខ្ញុំនិយាយមែនតែបងប្អូននិយាយពីក្រុមហ៊ុនមួយមួយប្រជែងគ្នាដល់ពេលវេទនាវេទនាអ្នកបើកបរប្រជែងគ្នាយ៉ាងណាក៏ប្រជែងដែរបងប្អូនទីផ្សារក្រុមហ៊ុនរៀងៗខ្លួនក៏ប៉ុន្តែគួរអាណិតអ្នកបើកបរផងតម្លាក់តម្លៃរហូតនិយាយតម្លើងវិញតម្លើងដូចអត់បាន2ខែផងឥឡូវមកតម្លាក់តម្លៃអីណានៅសល់ប្រហែលបងប្អូនមកមើលជើងដំបូងឡើងបាន3700ធ្លាក់200សល់3500ប្រកួតប្រជែងប្រកួតចោះប៉ុន្តែកុំឲ្យធ្វើបាបអ្នកបើកបរពេកលោកអើយលោកការក្រុមហ៊ុនដំបងដំបងអំបអ្នកបើកបរខ្លាំងណាឲ្យសូមជួយភ្ជាប់លុនតួគ្រប់កន្លែងដល់រៀងឡើងតិចទៅខ្មើតក្រុមហ៊ុនមួយមួយអញ្ចឹងបងប្អូនគាត់មើលបើសិនជាប្រកួតប្រជែងប្រកួតទៅក្រុមហ៊ុនអស់លោកហ្នឹងហើយបើសិនជាប្រកួតប្រជែងយើងគួរណាយើងតម្លាក់កាត់ភាគរយចុះមកក្រោមតិចមកវាពិបាកមើលបងប្អូនបងប្អូនយើងទាំងអស់គ្នាមិនមែនចង់បានគេហៅថាធ្វើទីផ្សារបែបហ្នឹងទេបានណាប្រកួតប្រជែងធ្វើឲ្យតែអ្នកបើកបរខាតខ្ញុំមកគិតអីទេបងប្អូនខ្ញុំគិតថាបើសិនជាគួរប្រជែងក្រុមហ៊ុនរវាងក្រុមហ៊ុនណាគួរប្រជែងយើងគួរណាយើងកុំធ្វើបាបអ្នកបើកបរអីព្រោះអ្នកបើកបរដូចរកលុយឲ្យពួកគាត់ចឹងក្រុមហ៊ុនណាគាត់អង្គុយនៅតែក្នុង office មួយកន្លែងចាំកាត់តែភាគរយពីអ្នកបើកបរតែហេតុអីធ្វើបាបអ្នកបើកបរពេលខ្លះភ្ញៀវធ្វើបាបអ្នកបើកបរក៏មានពេលខ្លះភ្ញៀវខ្លះសំដីឆ្លើយចឹងទៅហើយមានរឿងមានរ៉ាវអីមិនដែលថាក្រុមហ៊ុនណាជើងអ្នកបើកបរបើនិយាយពីមុនពីមុនណាបងប្អូនយើងរត់តដៃទេមែនទេបាន20000 20000 30000 30000ដែលខ្វល់ជាមួយក្រុមហ៊ុនណាមកទេសួរញ៉ែញ៉ាកាលពីមុនបងប្អូនក៏មិនដែលមានភ្ញៀវណាមករោរឿងពួកយើងណារត់តាំងពីមានក្រុមហ៊ុននេះក្រុមហ៊ុននោះមកអ្នកបើកបរយើងមួយមួយគឺវេទនាសឹងគ្រប់គ្នាបងប្អូនចាក់គិតមើលបងប្អូនរត់បាន50000ណា50000បងប្អូនរត់តិចកង់3កាត់ថ្លៃក្រាផងអេសល់20000ជាងហើយនិយាយពីកង់3វិញរត់ចងឡើងបែកផ្សែងបើសិនជាយើងរត់ដៃវិញបងប្អូន20000 20000 30000 30000ហើយអត់យ៉ាប់អត់នឿយដល់កង់3យើងទៀតមែនណាបងប្អូន